ទស្សនិកជនជាទីគោរពព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានប្រោះព្រះរាជទានព្រះរាជសារប្រទានពរជ័យនិងបាច់ផ្កាស្រស់ល្អមួយកន្ត្រកជូនសម្តេចកតបណ្ឌិតបណ្ឌិតប៊ុនអរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅក្នុងថ្ងៃខួបកំណើតព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានសព្វព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជសារប្រទានពរជ័យនិងបាច់ផ្កាស្រស់ល្អមួយកន្ត្រកជូនសម្តេចកតបណ្ឌិតបរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក្នុងឱកាសថ្ងៃខួបកំណើតរបស់សម្តេចកតបណ្ឌិតបរណីហ៊ុនសែននៅថ្ងៃទី15ខែធ្នូឆ្នាំ2022នេះព្រះរាជសារប្រទានពរជ័យនិងបាច់ផ្កាស្រស់ល្អមួយកន្ត្រកនេះត្រូវបានសម្តេចជាវាវៀងវវៀងជ័យអធិបតីស្រឹងគៀគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងយកមកប្រគល់ជូនលោកស្រីកតិសង្កហបណ្ឌិតខុនសុដារីអនុប្រធានកាកបាទក្រហមកម្ពុជាតំណាងដ៏ខ្ពង់ខ្ពស់សម្តេចកតិប្របណ្ឌិតបរនីហ៊ុនសែននៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជានារសៀថ្ងៃទី12ខែធ្នូឆ្នាំ2022ព្រះរាជសាររបស់ព្រះករុណាព្រះមហាក្សត្រមានខ្លឹមសារថាថ្ងៃទី15ខែធ្នូឆ្នាំ2022នេះជាឱកាសអ្នកខត្តរិទ្ធនៃខួបចម្រើនជន្មាយុសម្តេចកតេប្របណ្ឌិតខ្ញុំមានសេចក្តីសោមនស្សរីករាយដ៏កក់ក្តៅសូមអបអរសាទរជូនពរនិងកោតសរសើរដ៏ក្រៃលែងជាទីបំផុតជូនសម្តេចកតេប្របណ្ឌិតដែលជាមគ្គទេសិកាដ៏ល្អឆ្នាំមួយរូបបានដឹកនាំកាកបាទក្រហមកម្ពុជាទទួលបានជោគជ័យល្អប្រសើរជាទីបំផុតព្រះរាជសារលិខិតបានបញ្ជាក់ដែលថាសម្តេចកតេប្របណ្ឌិតបរនីហ៊ុនសែនជាប្រធានដ៏ឆ្លៀសវៃប៉ិនប្រសប់ដឹកនាំកាកបាទក្រហមកម្ពុជាដែលបំពេញសកម្មភាពមនុស្សធម៌ប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ហើយបានខិតខំអស់ពីកម្លាំងកាយចិត្តបំពេញភារកិច្ចជូនប្រជាជាតិនិងប្រជារាស្ត្រកម្ពុជាដែលទីតក្រនិងងាយរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗនៅទូទាំងព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមជូនពរបវរមហាប្រសើរជូនសម្តេចកតេប្របណ្ឌិតសូមទទួលបាននូវជោគជ័យថ្មីៗបន្ថែមទៀតនៅក្នុងបេសកកម្មដ៏ឧត្តុង្គឧត្តមបម្រើប្រជាជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជានិងសូមបានប្រកបតែនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ